ហើយឥឡូវនេះដូចថាអស់សើឃើញបងប្អូនធ្វើណាហើយបន្តមកតែខ្ញុំនឹកឃើញកញ្ញុំយកមកធ្វើតទៅឥឡូវមកដឹងថានំគ្រក់របស់ខ្ញុំនឹងមានគ្រឿងផ្សំអីខ្លះតើវាមានរសជាតិឆ្ងាញ់តោះមកមើលទាំងអស់គ្នាគឺយើងត្រូវមានអង្ករអង្ករនេះគឺយើងប្រើអង្ករខ្សាយប្រភេទអង្ករក្បាលនាងខុនក្បាលនាងមីងក្បាលណាណាឲ្យតែអង្ករខ្សាយហើយបន្តមកទៅគឺតើពីអង្ករគឺយើងត្រូវមានបាយនេះគឺខ្ញុំដាក់ចំនួន 3 ស្លាបព្រាបាយហើយអង្ករហ្នឹងគឺចំនួន 3 កំប៉ុងកន្លះផងដែរគ្រឿងផ្សំជាដំបូងហ្នឹងគឺយើងត្រូវមានម្សៅផងដែរហើយម្សៅរបស់យើងហ្នឹងគឺយើងប្រើម្សៅខ្សាយយើងប្រើម្សៅនាងខុនអីក៏បានដែរណាឬក៏ម្សៅនាងមីងនាងអីក៏បានដែរហើយយើងអត់បានប្រើទៅណោបទេណានេះប៉ុន្តែម្សៅនេះគឺខ្ញុំកិនលាយជាមួយនឹងបាយកកហើយនឹងដូង ចាគឺដងគឺខ្ញុំកិនវាចូលគ្នាតែម្ដងទៅដើម្បីឲ្យរសជាតិកាន់តែឆ្ងាញ់ណាទៀតហើយបន្តមកតើយើងត្រូវមានឈូឆាយដើម្បីយើងយកមកហាន់លាយជាមួយនឹងម្សៅរបស់យើងហើយយើងត្រូវមានអំបិលផងដែរដែលយើងយកមកដាក់លាយជាមួយនឹងម្សៅដូចគ្នាហើយគ្រឿងធ្វើនំគ្រក់គឺយើងមានប៉ុណ្ណឹងបន្តមកតើគឺយើងមានផ្នែកខាងទឹកជ្រលក់ម្ដងផ្នែកខាងទឹកជ្រលក់ជារបស់គឺយើងត្រូវមានទឹកត្រី ស្ដែកដីខ្ទឹមសខ្ទឹមក្រហមម្ទេសប៊ីចេងហើយនឹងស្ករត្នោតបន្តមកតើគឺយើងត្រូវមានដូងដូងនេះគឺយើងត្រូវច្របាច់ខ្ទិះសិនណាតែនេះគឺយើងអត់តាន់បានច្របាច់ទេតោះឥឡូវយើងចាប់ផ្ដើមមកធ្វើទាំងអស់គ្នាជាដំបូងនេះគឺខ្ញុំចាប់ផ្ដើមហាន់ស្លឹកឆៃរបស់យើងដែលយើងដាំខ្លួនឯងនៅផ្ទះណា អត់មានចាំបាច់គីមីឬចាំបាច់ទិញគេទេគឺយើងហាន់របៀបហ្នឹងគឺយើងហាន់ឲ្យវារៀងតូចតូចអញ្ចឹងទៅដើម្បីរោយដាក់ជាមួយនឹងម្សៅនំគ្រក់របស់យើងឲ្យវាមានពណ៌ស្អាតហើយបើយើងអត់មានកញ្ឆៃទេយើងអាចទិញដូចថាដើមខ្ទឹមណាដើមខ្ទឹមគឺយើងយកមកហាន់ដាក់បានដូចគ្នាហើយភាគច្រើនគឺគេចូលចិត្តកញ្ឆៃព្រោះកញ្ឆៃពេលដាក់នំគ្រក់គឺវាត្រូវគ្នាតែម្ដង ស្លឹកកញ្ឆៃរបស់យើងចាប់ផ្ដើមហាន់រួចរាល់ហើយគឺយើងចាប់ផ្ដើមរោយទៅនេះគឺការដាក់របស់យើងចូលចិត្តតិចយើងដាក់តិចតិចចូលចិត្តច្រើនអីច្រើនទៅណាបងប្អូននេះគឺគេធ្វើរបៀបហ្នឹងហើយបន្តមកទៅគឺយើងត្រូវលាយអំបិលចូលទៅបន្តិចទៅដើម្បីឲ្យវាមានរសជាតិនៅក្នុងហ្នឹងកាន់តែឆ្ងាញ់ទៅម្ដងបន្ទាប់ពីយើងដាក់គ្រឿងចូលទៅហើយគឺយើងចាប់ផ្ដើមកូរវាដើម្បីឲ្យកញ្ឆៃហើយនិងម្សៅរបស់យើងចូលគ្នាបានល
tập bên nắng ở lần này cứ dân chập đầm chạm ngọt khía nè nè cứ dân chập đầm chạm bằng đá bằng đá nè ôi phơ bị xin xa này ca phơ nó cứ nhầm phơ được biết nâng. Thank you.
lâu mà sao bà dương cứ chảo hơi cho ngắt kìa. Cứ dương chảo cứ lo mình tên. Mơ ta lăng thật lâu mà hay chui tinh chui ấy cho ngắt. Cứ dương đặt đồn lại tới phơ ơi nông cụ bà dương nó chui tinh kìa. Ăn trẻ lâu dương chập đam pu ti pu vía nè ti đông và dương chập đam pu tớ đầm bay vô ti nắng vô mà phơi từng chục lụa rồi bao nấm cua chẳng á lâu dương chập đam cái lâu so dương câu so biết đầm bay câu chục lụa vía dương cô con riêng lăng trường trong phần hai dương chặt đàm đạt thực trái chỗ từ mà tao cứ dương chặt đàm đạt sa sụp chỗ toàn tịch tao hôm chôn tạm đóng hay dương chập đam cho bạch trôi chua chôn lại hơi hay dương đã tam ca chôn chật đó là bị dương chôn chật chu khăn dương đã chu tao bị dương chôn chật riêng ở sau chu khăn tế dương đã tập đi chỉ là tới tao ban hơi lớp phơi từ chỉ lượng bây giờ cứ dân phơi chập rồi rồi hái dân chập làm đuôi đã chan tục tấu video phơi nung cua
bây giờ mình chọc rồi hai ông quân bông phố để tạm tạm thử đau nổ đã chọc ông quân đẹp đi.